ៅបេតុងមួយខ្សែប្រវែងជាង100ម៉ែត្របានបាក់ស្រុតបង្កមានការភ្ញាក់ផ្អើលដល់បងប្អូនប្រជាពលរដ្ឋព្រោះនៅទីនោះកាលពីពេលម៉ោង2រសៀលថ្ងៃទី23ខែកញ្ញាឆ្នាំ2024នៅក្នុងភូមិថ្មាតសង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យរាជធានីភ្នំពេញតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានដឹងថាផ្លូវបេតុងមួយខ្សែខាងលើគឺមានបងប្អូនប្រជាពលរដ្ឋព្រោះនៅជាច្រើននឹងធ្វើដំណើរឆ្លងកាត់ជារៀងរាល់ថ្ងៃដោយមានទាំងម៉ូតូនិងរថយន្តតូចធំប៉ុន្តែនៅថ្ងៃកើតហេតុស្រាប់តែមានការបាក់ស្រុតជាខ្លាំងតែសំណាងល្អក្នុងហេតុការណ៍នោះផងដែរគឺมันមានការប៉ះពាល់ដល់បងប្អូនប្រជាពលរដ្ឋដែលរស់នៅទីនោះក៏ដូចជាអ្នកធ្វើដំណើរឡើយគណៈគេជីមកដល់ហ្នឹងគូថ្នាក់បាទជើបាទនេះខ្ញុំហាក់កាន់តែមិនមកលើតែស្វាបាទអាយឡង់ដល់មកនេះឆៃណាសុបមែនតើហ្នឹងខ្លាំងណាស់សុបមែនតើបាក់អស់ហើយបងប្អូនអើយចុយមកបើតែមានឡានបើកមកក្លាប់មកអូស្ពានតឹងចៃមកនេះមានអីនៅនេះបាក់អស់ហើយចាប់បារហើយនៅពេលគេអត់មានឡានគេបើមនុស្សតូនហើយគាត់មិនដែរតែមិញដែរហ្នឹងហើយសពចុះអស់ស្នាមមិនមែនថាប្រែដែរនេះអានេះវាផងដល់កដាលហើយវាប៉ោងអត់ដែរបាទនោះទុកកដាលនេះបើថានេះទុកហ្នឹងហើយសពបារហើយសពហ្នឹងជិតងាកកដាលវារាវិញនេះកដាលនេះវាបានកដាលទុកប៉ុណ្ណឹងហ្នឹងហើយរឹងរឹងបន្តិចហើយរឹងអានេះក៏តែអស់អីមិនមានទេ